រហូត100ថ្ងៃកាលពីព្រេងនាយយុយាណាមមកហើយនៅកណ្ដាលសមុទ្រធំធេងមានកោះដោះស្រោចស្អាតមួយអ្នករស់នៅលើកោះនោះប្រកបរបររកត្រីនិងរស់នៅយ៉ាងមានសន្តិភាពប៉ុន្តែចាប់ពីថ្ងៃមួយមករៀងរាល់ពេលចេញទៅរកត្រីនៅសមុទ្រមានរលកធំៗបក់មកទោះជាខំចេញទប់ទៅរកត្រីក៏ដោយក៏ចាប់ត្រីមិនបានមួយក្បាលដែរ ដោយអ្នករੂនៅក្នុងភូមិចម្លែកក្នុងជិតក៏សម្រេចចិត្តរៀបចំពិធីសែនដល់ស្ដេចនេះជាម្ចាស់สมុតរំពេចនោះស្បតែរលកធំបបមកហើយសັດចម្លែកដល់ធំមួយបានចេញមកចាប់ពីពេលនេះតទៅមួយឆ្នាំត្រូវតែថ្វាយស្រីក្រមុំម្នាក់ឲ្យយើងប្រសិនបើមិនអញ្ចឹងទេយើងនឹងចាប់ពួកឯងស៊ីទាំងអស់លុយដូចនោះពួកអ្នកភូមិបានចាប់ឆ្នោតនឹងថ្វាយស្រីក្រមុំទាំងមង្គមចិត្ត នៅភូមិក្រំជឹងភ្នំមានស្រីក្រមុំមេញារស់នៅក្នុងផ្ទះដ ोत ចាស់ទុទ្រងមួយស្រីក្រមុំនោះគឺជានារីដែលអ្នកភូមិទាំងពួងសរសើរមិនដាច់ពីមាត់ពីកាមើលថែត่อมពុកម្ដាយចាស់ជរាតែមានជំងឺនឹងជានារីស្លូតបូតចេះធ្វើការងារផ្ទះបានយ៉ាងល្អប៉ុន្តែឆ្នាំនេះញ ương ត្រូវបានចាប់ឆ្នោតចំហើយនឹងត្រូវឆ្វាយខ្លួនឲ្យទៅសັດចម្លែក បាទធ្វើយ៉ាងមិនទៅបើវាត្រូវតែធ្វើអញ្ចឹងបើខ្ញុំមិនទៅទេក៏អ្នកផ្សេងត្រូវតែទៅបើមិនអីអញ្ចឹងទេអ្នកភូមិទាំងអស់គ្នានឹងត្រូវមានគ្រោះថ្នាក់ទូស្រីក្រមុំនោះបាននិយាយលងលំចាត់ឧបកបដាយយ៉ាងណាក៏បានក៏ឧបកបដាយរបស់នាងនៅតែយំទាំងយប់ទាំងថ្ងៃមុនថ្ងៃច្បាស់ជិញមួយថ្ងៃស្រីក្រមុំនោះបានឡើងទៅលឺភ្នំដើម្បីបួងសួង ជាសង្ឃនាមនេមេអើយសូមជួយថែរក្សាពងបណ្ដៃរបស់ខ្ញុំផងពេលស្រីក្រមុំនោះបញ្ចប់ការបួងសួងរួចចោលពីលើភ្នំនាងភញាក់ផ្អើលយ៉ាងខ្លាំងពេលដើរតាមបណ្ដៃสมុតនោះមនុស្សកំពុងអណ្ដែតលើទឹកสมុតហ៎ទុកបាក់ខ្ទេចខ្ទីដោយសារភ្ជុះហើយមើលទៅស្រីក្រមុំនោះបាននាំយកកំលោះដែលត្រីរលោកបាក់មកផ្ទះឲ្យមើលថែទាំដោយយកចិត្តទុកដាក់ពេញមួយយប់ តែសាការមឺថេត ோம் យ៉ាងយកចិត្តទុកដាក់របស់ស្រីក្រមុំកំលោះបោកភ្នែកដឹកមានកម្លាំងឡើងវិញពេលព្រះអតត្រេយ័នស្រីក្រមុំនោះបានក្រាបសម្ពាសលីឪពុកម្ដាយជាលើកចុងក្រោយអោព្រះអើយតើឲ្យឪពុកនិងម្ដាយរស់នៅដោយគ្មានកូនយ៉ាងម៉េចទៅឃើញស្ថានភាពបែបនេះកំលោះនោះបានសួរថាតើមានរឿងអ្វីដែរឪពុកម្ដាយបាននិយាយប្រាប់រឿងរ៉ាវទាំងទឹកភ្នែក កំលោះនោះស្ដាប់ហើយក៏និយាយថាខ្ញុំនឹងទៅកម្ចាត់សັດចម្លែកនោះក្រមតាមនយាយក៏អល់គុណដែរប៉ុន្តែធ្វើមិនប្រយោជន៍ជាមួយសັດចម្លែកដ៏គួរឲ្យខ្លាចនោះបានទៅយុបករបស់ស្នេហ៍ក្រមុំបាននិយាយយ៉ាងក្រៀមក្រំខ្ញុំនឹងពាក់ខោអាវរបស់កូនស្រីលោកតាឲ្យពូនចាំសម្រាប់សັດចម្លែកនោះពេលខ្ញុំត្រឡប់មកវិញសូមអនុញ្ញាតឲ្យខ្ញុំរៀបការជាមួយកូនស្រីរបស់លោកតា ស្រីក្រុមមុំខ្ចិសម្ពុតនឹងអើដែលខ្លួនស្រឡាញ់ទៅអើកំពលហើយនិយាយថាខ្ញុំនឹងប្រកួតចិត្តរបស់ខ្ញុំជាមួយខើអើនេះសូមត្រឡប់មកវិញទៅសวัสดิភាពមុនពេលកំពលនោះចេញទៅបាននិយាយပြចឹងក្រោយថាប្រសិនបើខ្ញុំកំពចាត់សัตว์ចម្លែកនោះឲ្យត្រឡប់មកវិញខ្ញុំនឹងចងកន្សែងពណ៌សនៅចង្ទុកប្រសិនបើមិនអាចសម្រាប់សัตว์ចម្លែកនោះបានទេខ្ញុំនឹងក្លាយជាសាកសព ហើយត្រឡប់មកវិញដល់ចុងកន្សែងពកក្រហមສະ દે ກົມມົມនឹងពູអ្នកភូមិខំប ான் ស្រន់ឲ្យកំលោះនោះសម្រាប់សັດចម្លែកបានហើយត្រឡប់មកវិញទៅសวัสดิភាពទាំងអស់គ្នាសម្លឹងមើលទุกរហោតតែទุกទៅឆ្ងាយមើលឡើងចង់ឃើញមានកោះមួយនៅឯជើង meida វាគឺជាកោះដែលរំពាត់ទៅអាប់ពេលខ្លះមើលឃើញពេលខ្លះមើលមិនឃើញកំលោះនោះ បានចុតទុកនៅលើកោះបន្ទាប់មកក៏ស្លៀកខោអាវរបស់ស្រីក្រមុំនៅមករូងភ្នំធំមួយហើយរងចាំសត្វចម្លែករងចាំអស់រយៈពេលយ៉ាងយូរទីបំផុតភ្នែកបន្តូបាញ់មកនឹងរលោកធំបាក់មកសត្វចម្លែកគួយខ្លាចបានចេញមកហាហាធំក្លិនមនុស្សទៀតហើយពិតជាสบายចិត្តណាស់ថ្ងៃនេះតើស្រីក្រមុំណាទៅណោះ ហ៊ឺៗសັດចម្លែកលឿនណាស់វិញហើយលឿនទឹកមាត់ខ្នាបេណូកំឡោះនោះបានលើកដាល់គ្រវីខ្លាំងៗសັດចម្លែកភ័យយ៉ាងខ្លាំងហើយក៏កិច្ចខ្លួនឯងហ៊ានផូតជាងផងយើងនឹងសម្រាប់អ្នកភូមិចាល់ទាំងអស់សັດចម្លែកស្រែកយ៉ាងខ្លាំងចឹងរលុំមេឃប៉ុន្តែកំឡោះនោះមិនខ្លាចហើយនិយាយថាមុននឹងឯងសម្រាប់អ្នកភូមិត្រូវប្រយុទ្ធជាមួយយើងមុនសិន ការប្រយុទ្ធរបស់អ្នកទាំងពីរបន្តរហូតដល់យប់ដោយសារកម្លាំងមិនដល់កំលោះនោះសម្រេចចិត្តប្រាបញ្ញាម្ដងពេលនោះនៅលើកោះថ្មដែលកំលោះឈោចោះអាប់យ៉ាងខ្លាំងតែក៏ពួនខ្លួនពីសັດចំណីចម្លែកបានលោកណាស់យើងនឹងឡើងលើកោះថ្មដែលមើលមិនសូវឃើញនេះហើយនឹងកាត់ក្បាលរបស់សັດចំណីនេះកំលោះនោះបានសេចក្ដី តាមនុស្សនេះទៅណាបាត់ហើយចេញមកឲ្យលឿនអាចចឹងណៃថ្ងៃនេះយើងនឹងចាប់ឯងស៊ីសត្វចម្លែកបញ្ចេងសំឡេងហ៊ឺហ៊ឺហើយរកមើលកំឡោះដែលកំពុងលាក់ខ្លួនក្នុងអាប់ពេលសត្វចម្លែកកំពុងរកមើលកំឡោះនោះបានគ្រវីដើរទៅមុតស្រួចមួយទំហឹងភ្លៀមនោះក្បាលរបស់សត្វចម្លែកបានជ្រុះពីក្បាលចុះមកដោយនឹងគិតដល់ពេលទៅត្រឡប់ទៅវិញបានរៀបការជាមួយស្រីក្រុមមុំនោះ គំរោះនោះប្រញ្ញាប្រញ្ញាលចਿੰទឹកតម្ដងទៅភូមិប៉ុន្តែស្ដេចនេះតែជាម្ចាស់របស់សត្វចម្លែកនោះបានខឹងយ៉ាងខ្លាំងឯងហ៊ានសម្លាប់សត្វចម្លែករបស់យើងផងថ្លាមធំណាស់យើងនឹងបញ្ជូនខ្ជលភុះយ៉ាងមហិមាដើម្បីឲ្យឯងវង្វេងក្នុងសមុតស្ដេចនេះនិយាយរួចពីមាត់ភ្លាមពពកខ្មៅនឹងភ្លៀងខ្ជលយ៉ាងសាហាវបានបក់មក កំលោះនោះបានបາງរសាត់តាមរលកទៅទីនេះទៅទីនោះខំប្រឹងឬខ្លួនចេញពីខ្ចូលខ្ជូតដែរតែខ្ចូលកាន់តែបោកបោកខ្លាំងទៅខ្លាំងទៅបន្តពីកំលោះនោះចេញទៅស្រីក្រមុំនោះបានឡើងលើទួលភ្នំសម្លឹងមើលទៅសមរម្យរៀងរាល់ថ្ងៃហើយបានបនស្រនអើឈិសងនីមសុំជួយឲ្យមនុនុម្នាក់នោះទ្រឡប់មកវិញតាមសុខភាពអ្នកភូមិនាំគ្នាសរសើរនូវទឹកចិត្តរបស់ស្រីក្រមុំដែលតែងតែបនស្រនសុំឲ្យកំលោះនោះ ត្រឡប់មកវិញដល់សវត្ថិភាពរយៈពេលមួយរយថ្ងៃក្នុងខ្យោព្យុះមកកំលោះនោះបានចាញ់ផតពីព្យុះភ្លៀងទាំងអស់កំឡាំងពីខ្លួនរលីងកំលោះនោះបានសម្ដៅទៅកាន់ភូមិដីកំឡាំងចង្វាក់របស់ខ្លួននៅថ្ងៃដែលត្រូវជា100ថ្ងៃដែលកំលោះនោះចាក់ចិញទៅស្រីក្រមុំបានក compung បួងសួងក៏បានឃើញទុកមួយហើយទៅអយ៉ាងខ្លាំងអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នា ទឹកមួយកំពុងចូលមកអ្នកកំលោះប្រហែលជាសម្រាប់ស្បាត់ចម្លែកនោះបានហើយមើលទៅស្រីក្រមុំនោះបានស្賴តនឹងរងចាំទុកចូលមកចិត្តអ្នកភូមិក៏ចូលរួមសបាយជាមួយស្រីក្រមុំដែរក៏ប៉ុន្តែពេលឃើញកន្សែងចងនៅលើក្បောင်ទុកស្រីក្រមុំទន់ជង្គង់ដួលទៅលើដៃវាជាកន្សែងពោះក្រហមវាមិនមែនជាកន្សែងពោះសទេវាជាពោះក្រហម កូនស្រីជូតទឹកព្រែកហើយក្រកឡើមក្នាកូនកុំធ្វើចឹងអីឪពុកម្ដាយរបស់នាងបានស្រែកហៅនាងតែនាងនៅតែមិនបើកភ្នែកចំណែកនៅមួយជំហានក៏ទៀតកំលោះបានស្រែកយ៉ាងខ្លាំងថាអ្នកទាំងអស់គ្នាខ្ញុំបានសម្ລັບសัตว์ចម្លែកនោះហើយប៉ុន្តែអ្នកភូមិមិនបានស្បាយចិត្តឡើយហេតុអ្វីបានជាកំលោះឯងមិនចង់កន្សែងពណ៌សបែជាចង់កន្សែងពណ៌ក្រហម គំលោះនោះញាក់ខ្លួនព្រើតហើយក្រឡេកមើលទៅកណ្ដោងម៉េចក៏ទៅជាបែបនេះនេះដោយសារតែពេទ្យចិត្តងាប់សัตว์ចម្លែកវាក្អួតឈាមព្រោះលើកកន្សែងសតើបទៅជាក្រហមបែបនេះនេះរីក្រមុំអ្នកគឺជាផ្នែករេក្នុងចិត្តរបស់ខ្ញុំរហូតគំលោះនោះបានកាប់ស្លឹកក្រមុំនោះនៅលើទួរដែលនាងរងចាំខ្លួនត្រឡប់មកវិញក្រៃមកនៅលើភ្នូររបស់នាងមានផ្កាពណ៌ក្រហមតូច chainId មកផ្កានោះ ក៏ដោយសកម្មភាពដែរនារីនោះរងចាំកម្ loss នោះនឹងរីក្នុងរយៈពេល100ថ្ងៃរយវិញមនុស្សទាំងឡាយបានដាក់ឈ្មោះថាភេកីលហងភូមិដែលផ្ការភេកីលហងដោះគឺមានសន្តិភាពឡើងវិញហើយគេថាកន្លែងផ្ការនឹងដោះសំបីតាពូក៏មិនហ៊ានវាកាត់តែ